បងប្អូនថ្ងៃនេះជាថ្ងៃទី24ខែ12ដូច្នេះយើងចាប់ផ្ដើមស្ងោរបង្គានិងដើម្បីញ៉ាំល្ងាចនេះជុំគ្នាជួបម៉ាក់មីជួបម្ដាយក្មេកជម្រាបសួរពុកម៉ែបងប្អូនអ្នកគ្នាថ្ងៃនេះយើងញ៉ាំល្ងាចថ្ងៃទី24ខែ12ណានេះមន់ដុតសម្រាប់ពេលណូអែលហ្នឹងគឺជិតឆ្នាំហើយដូច្នេះញ៉ាំស្ងោរបង្គាបងប្អូនមកយ៉ាងស្ងោប្រហែលជា10ទៅ15នាទីជាពិសេសខ្ញុំដាក់ទូនឹងកខ្ញុំទិញយូរថ្ងៃដែរបងប្អូនចេញប្រហែល3ថ្ងៃមុនហើយបន្ទាប់មកទៀតនេះខ្ញុំកំពុងតែវះយកត្រីសូម៉ងដែលយើងទិញមកហើយយើងនឹងធ្វើជាប្រទេសខ្លួនឯងជាលើកទី1ហើយពុកម៉ែបងប្អូនដែលខ្ញុំទិញមកទាំងប្រទេសអត់ទាន់កាត់ចឹងណានេះជាលើកទី1សាកល្បងគឺទិញនៅកន្លែងដែលសម្រាប់គេលក់ឲ្យទៅហាងភោជនីយដ្ឋានបងប្អូនចាតោះយើងកាត់ទាំងអស់គ្នានេះអ្នកថាប្រាប់តន់ជំនាញទេអត់ដឹងកាត់មិនទេចេះតែមើលសិនណាបើចាប់ផ្ដើមគេកាត់ពីខ្ទុយអានេះខ្ញុំចុចមើលគេបរៀនកាត់មកហើយមិនមិនបងគាត់កាត់តាមក្បាលថាម៉េចគេកាត់ពីខ្ទុយសិនជ្រាកមកក្រោមអញ្ចឹងណាក៏បន្តែមិនទាន់ស្ទាត់ប្រមាណទេចឹងដាច់ដាច់ចឹងមកទេដាក់មកកន្លែងនេះវិញកុំដាក់ឲ្យភ្ញៀវឃើញម៉ាក់មីងគាត់ហេវគាត់យកទៅភ្លួតែឆ្ងាញ់របស់គេបងប្អូនអត់ប្រៃទេសាច់នឹងល្មមឆ្ងាញ់តែម្ដងណាខ្ញុំទិញឡើងដល់ទៅផ្ទះឯណោះហើយក៏មិនថ្លៃប្រមាណដែរក្នុងមួយផ្ទះនឹងអឺប្រហែលអស់ជា50ដុល្លារពួកឯងវាធ្ងន់ណាប៉ា1គីឡូកន្លះចា1គីឡូកន្លះណាចាបើយើងទិញប្រទេសធំធម្មតាក៏អស់តម្លៃប្រហាក់ផែគ្នាហើយញ៉ាំដូចអត់គ្រប់ឬក៏អត់សូវឆ្ងាញ់ប្រមាណដែរពេលខ្លះយើងប្រៃយើងអីចឹងនេះយើងទិញយើងមកជ្រាកខ្លួនឯងចឹងគឺអត់ប្រៃហ្មងឆ្ងាញ់ហ្មងឆ្នាំនេះខ្ញុំយកអាហ្នឹងតែយើងទិញសូមុងទៅយើងព្រោះថារបស់ Eagles សូមុង Eagles ហ្នឹងបានអត់ប្រៃហើយឆ្ងាញ់ណាបងប្អូនចានេះជ្រាកយើងស្ទាត់តិចណាអ្នកជ្រាកឡើងគៀងឡើងស្ទាត់ជំនាញតិចហើយតែមុននឹងជ្រៀងពុកម៉ែបងប្អូនខ្ញុំបានចុចមើលគីបរបៀបគីបរៀនណាណាចាឆ្នាំនេះយើងជ្រៀងហើយយើងជូតក្បិតជាងស្អាតសិនដើម្បីកុំឲ្យជ្រៀងទៅអត់អស់ជ្រៀងដាក់ចុះដាក់ឡើងនឹងចិត្តពីមុខមកពីក្រោយអ្នកធ្វើគេនេះយើងស្ទាត់ជំនាញយល់នឹងជាចំក្រាលឬកាត់ខាងក្រោយខ្ញុំម៉ាក់មីងជួយមូថែមកលមើលនឹងជ្រាកហ្នឹងតាមមើលបានដឹងថានៅស្ទាក់ស្ទើស្ទាក់ស្ទើចាហើយគេជ្រាកបន្តទៅទៀតជ្រាកបន្តទៅទៀតដាក់ទាំងធំកាត់ឲ្យខាងខ្លីខ្លះតែយើងយកដាក់លើចានកាត់ខ្លួនឯងនេះនឹងបង្ហាញជាជ្រាកបានល្អនៅស្ដើងនេះគេបង្ហាញណាចាបន្តបានដាក់ទៅនោះទៅបន្តអញ្ចឹងទៅហើយអាណាទូចណាធំដកចេញខ្លះកាត់ជ្រាកបន្តទៀតបន្តទៀតជ្រាកហើយជ្រាកទៀតចាគេកាត់បន្តទៀតគេកាត់ធំតែម្ដងអញ្ចឹងទៅហើយយកទៅមូដាក់ពីលើនៅបង្ហាញម្ដងទៀតជាបង្ហាញពុកម៉ែបងប្អូនណាថាកាត់បានល្អពុកម៉ែបងប្អូនណាស្ដើងល្អឡើងហើយអាត្រីនឹងលើបលុនណាណាវាខ្លាញ់ណាបងប្អូនចានេះកាត់បន្តទៀតបានកាត់នឹងគេបានញ៉ាំដៃនឹងកាត់ចុះកាត់ឡើងតែប៉ុណ្្នឹងមកជំនាញជ្រាកទៀតហើយ
រឿងអាធ្វើម្ហូបនឹងមិនបាច់ទេឈរមួយថ្ងៃវល់ញាតិបងប្អូនដឹងទេដឹងថាប្រកែកនៅធ្វើជូតទៀតជូតក្បិតគេស្អាតបន្ថែមទៀតដើម្បីកុំឲ្យយកទៅកាត់ទៅសាច់ត្រីយើងបែកហើយជ្រៀកបន្តទៀតតែជ្រៀកកុំឲ្យដោយអាស្បែកស្បែកយើងខ្មៅខ្មៅអញ្ចឹងខ្លាចទឹកឆ្ងាញ់អញ្ចឹងណាធម្មតាគេឲ្យយើងជ្រៀកយកអាកដាលនឹងចេញដែរណាតែដាក់ទៅរបស់មកនេះគេជ្រៀកចែកដើម្បីយកអាតែមានតែសៃទេអានឹងដូចឆ្នោតសាច់ត្រីណាមកធម្មតាជ្រៀកខ្លីខ្លីមកជ្រៀកយកខ្លីវិញនេះជ្រៀកយកសាច់កដាលអញ្ចឹងណាតែប៉ុណ្្នឹងបានខ្ញុំយកដល់ក្រោមអញ្ចឹងវាអត់ឆ្ងាញ់មានតែពណ៌ខ្មៅចាតែប៉ុណ្្នឹងឯងគេយកចប់ប៉ុណ្្នឹងមកអានឹងស្អាតល្អមើលហើយដាក់ទទួលភ្ញៀវទៅសុំហើយអស់ចាទីកាសរាថ្ងៃនេះគេរៀបចំហើយគេដាក់លើតុកបងប្អូនចាប់ដើមញ៉ាំញ៉ាំចានេះញ៉ាំទៅមុខញ៉ាំមានណាអញគ្នាតែប៉ុណ្ណឹងឯងតែមកហូបច្រើនមែនទេបាទតែញ៉ាំអាហ្នឹងណាតាមមាន់នៅក្នុងគួរដូចលែងសូវចង់ហើយនៅទៀតអាហ្នឹងគេញ៉ាំសមុទ្រហ្នឹងសមុទ្រហើយមានណាប្រក្រានហាអាគេហាយកតាមារ៉ាហ្នឹងដើម្បីដាក់លឿអាកូនខាត់ទៅជួយយចាយកបង្ហាញតុកគេបានបានទីចឹងទៅតាមទីថែមបង្ហាញពុកម៉ែបងប្អូនមើលលេងថែមទៀតនេះមានអីខ្លះធម្មតាតែម្ដងទៀតចាហើយបន្ទាប់មកទៀតហ្នឹងអ្នកធ្វើម្ហូបដូចនៅខ្វះហ្វូក្រាដូចចង់ហ្វូក្រាទៀតណាហ្វូក្រាថ្លើមថ្លើមគេហៅថ្លើមងัวបងប្អូនពុកម៉ែបងប្អូនខ្ញុំទិញថ្លើមងัวថ្លើមថ្លើមទៀអីនោះថ្លើមទៀខ្ញុំទិញថ្លើមទៀឆ្នាំនេះចាអានេះអានេះយើងដាក់ចូលទូទឹកកកតិចសិនហើយបានឆ្ងាញ់មិញហ្នឹងអត់បានដាក់ទូទឹកកកបងប្អូនគឺអត់ស្អីឆ្ងាញ់ទេអានេះយើងដាក់ឲ្យរឹងរឹងចឹងបានរសជាតិឆ្ងាញ់តែម្ដងបើអត់ដាក់ទេញ៉ាំទៅដូចរឿងធំអើស្អុយស្អុយពួកឆ្នាំខ្ញុំទិញជាបាត់ដូចតែខត្រីខកំប៉ុងជាបាត់ចឹងបងប្អូនមែនមែនទិញអាប្រអប់ថ្មីណាយអញ្ចឹងអានេះអាពងត្រីខ្មៅខ្មៅហ្នឹងអាហ្នឹងគេមិនថ្លៃហ្មងតែអានេះអាធម្មតាឯងពុកម៉ែបងប្អូនចាយើងបៀកដាក់លឿននំប៉័ងហ្នឹងអញ្ចឹងទៅលាយគ្នាជាមួយសូមងហ្នឹងឆ្ងាញ់ហ្មងអាពងត្រីហៀងប្រៃតិចពួកគេប្រឡាក់ដាក់អំបិលច្រើនមកចាប់ផ្ដើមយើងគោះស្វីតបងប្អូនពុកម៉ែបងប្អូនគោះស្វីតស្វាបៃខ្ញុំគឺអ្នកកាយគាត់ស្វីតតែម្ដងតែប្រយ័ត្នមុតដៃផងណាតែគាត់គាត់ខាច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 ់គាត់ណាយើងរៀបដាក់ចាស់ហ្នឹងចង់តន់ហ្នឹងនេះជីវិតឆ្នាំនេះទិញមកបានល្អណាពុកម៉ែបងប្អូនគឺទឹកវាឡើងថ្លាឆ្វង់តែម្ដងពណ៌ឡើងខៀវបៃតងគួរចង់ញ៉ាំចាគាត់គាត់គាត់ខាច់ខាច់រួចហើយហ្នឹងហើយនេះគេយកមកប្រវល់លើតុកចាប់ផ្ដើមធ្វើទឹកដាក់ចូលក្នុងស្វីតហ្នឹងបងប្អូនពុកម៉ែបងប្អូននេះនាងខ្ញុំចិតខ្ទឹមក្រហមហ្នឹងដើម្បីដាក់ជាមួយទឹកខ្មេះតមពុកម៉ែបងប្អូនចង់ភាសារបៀបខ្មែរក៏បានដាក់ជាមួយទឹកកោះកុងឬក៏ទឹកទឹកម្រេចទឹកក្រូចឆ្មាម្រេចក៏បានដែរស្រេចតែចំណុចចិត្តរបស់យើងណានេះខ្ញុំធ្វើរបៀបអឺរ៉ុបដាក់ជាមួយខ្ទឹមក្រហមហ្នឹងនិងទឹកខ្មេះតមពណ៌ក្រហមទាំងទៅអាហ្នឹងសាច់ជាចិត្តចូលចិត្តយើងទីហើយបន្តមកទៀតហ្នឹង
គឺតាក់តែក្រូចឆ្មាតែម្ដងទេតែស្រេចតែពុកម៉ែបងប្អូនឧទាហរណ៍ចង់ផ្សាររបៀបអាស៊ីក៏ឆ្ងាញ់ដែរណានេះខ្ញុំធ្វើជារបៀបអឺរ៉ុបស្រួលស្រួលចឹងហើយឃើញពណ៌ស្អាតណាស់រីនេះបងពុកម៉ែបងប្អូនឃើញពណ៌ឡើងបៃតងឡើងខៀវយ៉ាងបៃតងតិចតិចចឹងចាអូចាប់ដើមញ៉ាំអាអ្នកចុងភៅតែងានយោទៅម្ដងយ៉ាអីគេនឹងកាយសក់ឲ្យសមរម្យណាទៀតញ៉ាដាក់នេះទៀតនេះយ៉ាងប្រៃផងអីចោឆ្ងាញ់ទាំងអស់ឆ្ងាញ់ទាំងអស់បងអាចឲ្យមើលទៀតពុកម៉ែបងប្អូនអញ្ចឹងហើយបន្តមកទៀតហ្នឹងអ្នកញុំភៅញ៉ាំអីទៀតញ៉ាំนมជាមួយទៀតហ្នឹងហើយស្អីគេចាប់ផ្ដើមស្វិតម្ដងនេះកូនកុំមករញ៉ាំដែរកូនពៅតែឲ្យញ៉ាំតែតិចមួយទេព្រួយខ្លាំងអាចបោះឆៅយ៉ាងល្អសម្រាប់កូនក្មេងឲ្យញ៉ាំតែមួយទេខ្លាចចុកពោះនេះវាសុបាយចិត្តគឺធ្វើភ្នែកផងធ្វើអីផងឲ្យតែមានកាមេរ៉ាមកលៀនដាត់ដាក់ក្បាលខូចអូយបានកូនពៅមួយជួយជួយថតរូបម៉ាម៉ាក់គេឥឡូវយកចិត្តឲ្យញ៉ាំខ្លាចអត់បានញ៉ាំអេដាក់ចូលមកផ្លប់ប្រាប់ឲ្យទៅពីទោះខ្ទេចអីម្ដងនេះសម្រាប់ម៉ាម៉ាក់គេដាក់ជាមួយទឹកខ្មេះពងនឹងខ្ទឹមក្រហមហ្នឹងក៏ទៅពីឲ្យម៉ត់ដែរបងម៉ែបងប្អូនព្រោះអីជាពិសេសលេងយាយជើងយើងខ្លាចព្រើឈឺក្បះអីយ៉ាងណាយ៉ាព្រោះខ្ទឹមស្រស់អញ្ចឹងយ៉ាងអាចនឹងខ្លាចដូចឈឺក្បះពេះអីដែរណានេះទៅពីឲ្យតិចឲ្យមកចូលគ្នាហើយចាំផឹកអាទឹកសវិតនឹងទឹកពុលមកឲ្យទឹកទៅចាចាហើយបន្តមកទៀតនេះគឺអស់យាយញ៉ាំហើយហ្នឹងឡើងចង់ស្ងោលគេយកមាន់ចេញមកណាមាន់នេះឆ្អិនហើយអាំងឡើង2ម៉ោងហើយដូច្នេះក៏ទុកសិនកុំឲ្យខ្លោចបន្តមកទៀតហ្នឹងចាប់ដើមញ៉ាំបងគាយើងមកគាយើងញ៉ាំធឿទឹកត្រីកោះកុងសម្រាប់ខ្លួនឯងហើយចំពោះអឺរ៉ុបវិញខ្ញុំធ្វើជាម៉ាយ៉ូណេខ្ញុំធ្វើខ្លួនឯងដែរតែអត់បានបញ្ហាទេស្រួលដាក់តែពងមាន់តែពងមាន់យើងត្រូវកុំដាក់ក្នុងទូទឹកកកយើងយកចេញប្រហែលជា2ទៅ3ម៉ោងមុនហើយនឹងអាមូតាតនោះដូចគ្នាយកចេញពីទូទឹកកកអញ្ចឹងទេយើងបាយជាម៉ាយ៉ូណេនោះអត់ឡើងទេពុកម៉ែបងប្អូននេះខ្ញុំធ្វើទឹកត្រីកោះកុងខ្ញុំគឺស្រួលមែនទេខ្ញុំដាក់តែម្ទេសធំចឹងម្ទេសដៃនាងធំធំនោះវាអត់សូវហិលពុកម៉ែបងប្អូនចាព្រោះយើងមិនសូវពូកែម្ទេសដែរកុំឲ្យហិលហើយម្យ៉ាងទៀតកុំឲ្យខូចក្រពះចឹងគេបុកឆាបុកទៀងផ្អើលអ្នកចិត្តខាងដែរហើយចឹងគេបុកតិចតិចខ្លាចខ្លងអ្នកនៅខាងក្រោមញ៉ានេះបុកឡើងតិចចឹងហើយដាក់ខ្ទឹមសប្រហែលជា2ក្ដៀមហ្នឹងណាកុំឲ្យធំមាត់ញ៉ាំខ្ទឹមច្រើនធំមាត់ពុកម៉ែបងប្អូនយ៉ាបន្តមកដាក់ស្ករដូងតាមសុខភាពញ៉ាំស្ករច្រើនតែខ្លាចកាត់មានជំងឺទឹកនោមផ្អែមអីចឹងដាក់ស្ករដូងគេដាក់គ្រូចដាក់តែមួយហ្នឹងគ្រប់គ្រាន់តែម្ដងគឺអ្នកធ្វើចុងភៅហ្នឹងគេដឹងគេដាក់គ្រូចតែមួយហ្នឹងគឺដឹងជូរមកតែមកហើយទឹកត្រីតែប៉ះជាមួយស្លាបព្រាបាយស្ករគេប្រហែល2ស្លាបព្រាបាយហើយគ្រូចឆ្មាខ្ញុំដាក់តែមួយខ្ញុំចិតយកសបកចេញហើយយើងយកតែសាច់វាខ្លែបទៅដាក់ទាំងសាច់បានឆ្ងាញ់ចាយកតែសាច់ទៅយើងដាក់ទាំងស្នូលទាំងអីរៀងល្វីងបន្តិចប៉ុន្តែ
ខ្ញុំធ្លាប់ដាក់ទាំងស្នូលកញ្ញាណែទាំងស្នូលនឹងទេវាអត់មានល្វីងទេជាមួយខ្ញុំចានេះយកយក stop stop ចឹងណាចាហើយយើងយក stop អស់ហើយទៅបាច់យកទឹកដែលសល់ហ្នឹងក៏មិនខាតព្រោះថ្លៃទៀតណាហើយគេបុកយ៉ាងនេះចឹងក៏មិនខ្ទាតលើខ្លួនខ្ទាតអីចឹងចាបុកវាចឹងទៅផ្សោះគេដាក់ទឹកត្រីប្រហែលជានេះខ្ញុំវល់ជាមួយកូនស្លាបព្រាកាហ្វេទូចណាធម្មតាដាក់ប្រហែលជាមួយស្លាបព្រាបាយពុកម៉ែបងប្អូនទឹកត្រីប្រៃចឹងហើយស្ករប្រហែលជាចូលចិត្តមួយស្លាបព្រាបាយកន្លះហើយអែមហ្នឹងដឹងតែឆ្ងាញ់មកគេចាប់ផ្ដើមឆៃហើយយ៉ាងបងគៀងធំធំល្អគ្រាន់តែយើងដាក់ចូលក្នុងកកឲ្យបានស្ងោរអញ្ចឹងវារៀងអស់រសជាតិបន្តិចចាបើយើងស្ងោរភ្លាមគឺស្រួយស្រោកឲ្យសិតតែពងនៅលើនៅក្នុងក្បាលហើយនឹងដងខ្នងតែម្ដងគេជិះលក់ផាច់ទាំងហងមកស្រួយស្រាប់ញ៉ាំអាបងគៀងក៏ធ្វើយើងឆាប់ធាត់ដែរពុកម៉ែបងប្អូនធ្វើឲ្យមានខ្លាញ់នៅក្នុងគេហៅខ្លាញ់អត់ល្អអញ្ចឹងណាគេហៅកាត់កូលេស្តេរ៉ុលឯណោះទៀតណាតែបងហើយណាតែយើងធ្វើមានបុណ្យអញ្ចឹងវិញញ៉ាំទៅឲ្យទៅចង់ចាហើយអស់មួយហើយមួយទៀតអីតែស្ដាយទេមែនខ្ញុំនិយាយច្រឡំតាមពិតអាបងគៀងវាធំចាបងអាយឈ្កះយកពោះវៀនចេញផងពោះវៀនបងគៀក៏រៀងធំបន្តិចដែរជិះលក់បន្តទៅទៀតដកជើងចេញខ្ញុំញ៉ាំទាំងជើងទាំងអីជួយចិត្តញ៉ាំបងគៀញ៉ាំឲ្យទឹកអស់ល្អសម្រាប់ថ្មញទៀតបងគៀជើងតែអត់ញ៉ាំនេះសបកវារឹងព្រោះខ្លាចឆ្លាក់កចាអើគេជំនអែមរៀងឆ្ងាញ់គេហ្នឹងបាយអស់ទាំងគោមលើអីបានតបមកមួនដូចមកតែអត់មានអត់ខ្ញុំអត់ញ៉ាំទេញ៉ាំតែគ្រួសារខ្ញុំអីណាក់នេះតិចទេចាក៏លើកទៅវិញទៅនឹងកូនក៏បងកំពុងច្រៀងហើយបានតបមកទៀតហ្នឹងហើយចាប់ដើមដល់វិញញ៉ាំបង្អែមចាបង្អែមនេះទិញនំធម្មតាទិញញ៉ាំរបៀបរបស់ឈូកូឡានំគេហៅជារ៉ាមីស៊ូតែអ្នកលក់ឲ្យខុសតែឲ្យខុសក៏ត្រូវចិត្តអ្នកទិញដែរជាមានចិត្តដងមានអីឆ្ងាញ់តែម្ដងអានេះវិញសាឡាត់ឌីហ្វ្រីសម៉ាក់ក្មេងអ្នកធ្វើយកមកណាហើយមាននំម៉ាការ៉ុងនេះគឺម៉ាក់ក្មេងយកមកផ្លែឈើនេះម្ចាស់ទេទិញមកច្រើនមែនទេផ្លែទាំងផ្លែស្អីខ្លះហើយដាក់តែប៉ុណ្្នឹងណាអានំហ្នឹងនំសម្រាប់ណូអែលគេហៅជានំចង់ផ្លិចឈ្មោះគេហៅអស្ចិចផ្លិចឈ្មោះគេហៅឡាប៊ីសសម្រាប់ញ៉ាំតែពេលណូអែលពួកម៉ែបងប្អូនហើយបន្ទាប់សាំប៉ាញសាំប៉ាញពួកខ្ញុំហ្នឹងគឺទឹកផ្លែប៉មអស្ចិចញ៉ាំសាំប៉ាញអីហ៎អញ្ចឹងទៅទឹកផ្លែប៉មសាំប៉ាញញ៉ាំទៅទូយើងអត់សូវជួយចិត្តស្រាយជុកធ្វើឲ្យកាហាយខ្ពះកាហាយអាយយើងទៅខ្ជិលញ៉ាំអត់ញ៉ាំសាំប៉ាញអត់មានអ្នកណាផ្សារសាំប៉ាញទៅញ៉ាំទឹកក្លែបអស់មនុស្សទាំងអស់គ្នាស្រួលតែម្ដងចាហើយបន្តមកទៀតណាគឺកាត់នំនេះនំនំខ្ញុំចូលចិត្តមែនតែនចាអ្នកលក់ឲ្យខុសប៉ុន្តែត្រូវចិត្តអ្នកទិញទិញអានំហ្នឹងក្រែមក្រែមអញ្ចឹងគឺឡើងគីឡូលឿនតែម្ដងពុកម៉ែបងប្អូនចាបាក់មកស្អាតទៀតនំពណ៌ស្អាតអញ្ចឹងហើយឆ្ងាញ់ចានំហ្នឹងឆ្ងាញ់
ហើយស្អាតខាងក្នុងហ្នឹងគេធ្វើចេញជានំមានណាយ៉ាងអាកូលីក្រហមក្រហមហ្នឹងគឺផ្លែឈើមានផ្អំបัวមានផ្អែមចឹងបងម៉ែបងប្អូនហើយរួចហើយហើយកូនកូនប្រញាប់បើកកាដូបងអែមមិនស្អាតរួចដៃតែគេបាត់ចង់ញ៉ាំហើយអត់ឃ្លានទៅបើកកាដូគេកាដូកពេកកពកតាហោតាម៉ាក់គេទិញឲ្យអារបស់ដែលត្រូវការប្រចាំថ្ងៃយ៉ាទិញចឹងតែខ្ជិលទិញអារបស់លេងឯច្រើនពេករកលែងដាក់លេងឃើញទៀតចឹងទិញតែឆ្នាំនេះទិញខោអាទីក្រៅកូនច្រើនសម្រាប់ខែងាចឹងព្រួយគេចុះថ្លៃកាលឆ្នាំហ្នឹងពេលខែណូអែលហ្នឹងកន្លែងខ្លះគេចុះថ្លៃចឹងទៅខ្ញុំក៏ទិញចុះថ្លៃ40%យ៉ាកូនក៏មកពីបានស្បែកជើងបានស្បែកជើងវាបង្ហាញទុកយាយទុកយាយយ៉ានេះវាចាប់ដល់បើទៀតហើយរបស់យាយរបស់នេះមានកាហ្វេមានប្រដាប់ឆុងកាហ្វេនេះស្រួលឆុងណាទូញីពុកម៉ែបងប្អូនមិនបាច់ប្រើអគ្គិសនីទេយើងដាប់ទឹកហើយចាក់ចូលទៅបានកាហ្វេមកយ៉ាមានអីទៀតនេះបើកាដូហើយបន្តមកទៀតនេះកាដូកាដូចែកបើកកូនពៅបើករបស់អ្នកណាក៏បើកឲ្យតែកាដូអានកាដូបើករហូតហ្មងកាដូទៀតបន្តមកទៀតហ្នឹងអូម៉ាក់គេបានកំរើកពូម៉ាក់ក្មេងទិញកំរើកពូកាដូឲ្យបានកំរើកពូគេមកបង្ហាញកាដូបានស្អីខ្លះឲ្យតែបានកាដូសบายរហូតកូនកូនហើយបន្តមកទៀតណាម៉ាក់គេមកបង្ហាញមុខដែរនេះម៉ាក់មីក្តាប់ដោអីកូក្មួយបានខ្សែដៃពេជ្រខ្សែដៃពេជ្រម៉ាក់មីញោមពួកម៉ាក់គាត់ធ្វើចានេះស្អាតចាំងភ្លេចៗហ្មងបងប្អូនជាគ្រឿងកលៃទេក៏ប៉ុន្តែភ្លេចចាំងភ្នែកមិនបាច់ទេតែអាអស់ហ្នឹងក៏ថ្លៃដែរសិតតែ200 100ជាងអីរបស់គេដែរណាយ៉ាហើយបន្តមកទៀតនេះនេះជាស្អែកឡើងស្អែកឡើងមានកាដូចដូនមួយខ្ញុំកាដូព្រួយគាត់តាមកាទៀតចាដូច្នេះចានេះកាដូព្រឹកឡើងគឺគេបានសភើសភើនឹងជាពូចដូនមួយអ្នកកាដូចាអរគុណពុកម៉ែដែលបានទស្សនាវីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតដល់ចប់និងសូមជួយ follow ម្នាក់មួយផងបាទមិនទាន់ follow ទេអរគុណជម្រាបលានិងជូនពរពុកម៉ែបងប្អូនសុខភាពល្អទាំងអស់គ្នាជម្រាបលា